បាទសួស្តីបងប្អូនទាំងអស់គ្នានេះគេធ្វើអាងងូតទឹករាងបេះដូងបងប្អូនឥឡូវគេចាប់ផ្ដើមជីកហើយបងប្អូនជីកអាងប្រហែលជាន់សម្រាប់ចោះឬលេងបងប្អូនចឹងបងប្អូនឥឡូវគេចាប់ផ្ដើមក្រាកកស៊ូហើយបងប្អូនឥឡូវគេចាប់ផ្ដើមចាក់ថ្មឥឡូវគេចាប់ផ្ដើមក្រាដែកឥឡូវគេចាប់ផ្ដើមចាក់ស្មងហើយបងប្អូនចាក់ស្មងជុំវិញបាតក្រមហើយបងប្អូនឥឡូវគេចាប់ផ្ដើមរៀបការ៉ូបាតការ៉ូអញ្ជាំងការ៉ូខាងលើហើយបងប្អូនឥឡូវបាញ់ទឹកចូលហើយបងប្អូនឥឡូវដាក់ចាប់ផ្ដើមដាក់ភ្លើងដាក់អីបងប្អូនដាក់ឲ្យស្អាតមែនទែនបងប្អូន។